ជីវិតមនុស្សយើងម្នាក់បើយើងពិភាក្សាឲ្យជ្រៅទៅញោមបើគ្មានព្រះពុទ្ធធម៌ព្រះសង្ឃទេបើជីវិតនោះគ្មានព្រះធម៌ទេបើមិនយកព្រះធម៌ត្រូវទៅពិចារណាទេឬក៏សង្គមនោះខ្វះធម៌គឺសង្គមនោះមានបញ្ហាច្រើនណាស់គឺមានបញ្ហាច្រើនណាស់ពេលខ្លះនឹងយើងសំបីចង់ធ្វើបុណ្យនឹងការសេចក្តីដែលយើងបានធ្វើបុណ្យសេចក្តីដែលយើងបានធ្វើភាវនាសេចក្តីដែលយើងបានលះបង់ដើម្បីប្រពុតពធប្រសងនឹងយើងក៏ចង់ឲ្យអ្នកដទៃនឹងការចង់ឲ្យអ្នកដទៃដឹងនឹងយើងមានគឺមានច្រើនគឺមានច្រើនចង់ឲ្យគេដឹងថាខ្ញុំធ្វើភាវនាមែនខ្ញុំឲ្យសិលខ្ញុំសុំសិលមែនខ្ញុំជាអ្នកចេះធម៌មែនគឺកិលេសហ្នឹងគឺធ្វើបាបយើងណាអញ្ចឹងគ្រាន់តែធ្វើបុណ្យសុំសិលយើងនៅតែមានយើងបានបុណ្យហើយប៉ុន្តែអាចិត្តចង់ឲ្យគេដឹងអាចិត្តនៅតែក្តៅក្រហាយអាចិត្តនៅចំណែនហ្នឹងវានៅតែមានព្រោះយើងគ្រាន់តែកាន់សិលគ្រាន់តែធ្វើទានព្រោះយើងចម្រើនបុណ្យចម្រើនកុសលចិត្តមែនប៉ុន្តែយើងមិនបានយកបញ្ញាដែលចេញពីភាវនាហ្នឹងមកសង្កត់សេចក្តីចង់បានប្រាប់សេចក្តីចង់បានថាចេះកុំគិតអញ្ចឹងពីព្រោះទោះបីខ្ញុំធ្វើបុណ្យក៏ដោយទោះបីខ្ញុំសុំសិលក៏ដោយទោះបីខ្ញុំធ្វើភាវនាក៏ដោយខ្ញុំមិនបាច់ចង់ឲ្យអ្នកណាដឹងទេគឺប្រធម៌ដឹងនឹងបានហើយគ្រាន់តែប្រធម៌នឹងដឹងថាខ្ញុំនឹងធ្វើបុណ្យមែនខ្ញុំនឹងសុំសិលមែនខ្ញុំនឹងធ្វើភាវនានឹងបានហើយមិនបាច់ចាំអ្នកចិត្តខាងដឹងទេព្រោះដឹងក៏ល្អដែរតែខ្ញុំមិនចង់ឲ្យគេដឹងទេខ្ញុំជាមនុស្សល្អមែនប៉ុន្តែខ្ញុំមិនត្រូវចំណាយពេលវេលាដើម្បីទៅបកស្រាយដើម្បីទៅបង្ហាញថាខ្ញុំជាមនុស្សល្អទេអាហ្នឹងហើយដែលយើងទ្រឹស្ដីជ្រៅដែលអាត្មាចង់ចែកចាយពីព្រោះការពិតអាត្មារស់នៅស្រីលង្កាចាក់ចេញពីខ្មែរតាំង99បន្ទាប់មកបានបុណ្យកុសលពីជាតិមុនបានឲ្យបានព្រះសង្ឃខ្មែរបកុលធុរៈធំឲ្យអាត្មាដើម្បីដឹកនាំវត្តធ្វើវត្តនឹងពេលមុនដំបូងនឹងពេលដែលមិនស្ទាន់បានស្គាល់ធម៌ច្បាស់ក៏តែងតែគិតថាចង់ឲ្យអ្នកដទៃនឹងចង់ឲ្យញោមនឹងដឹងថាអាត្មាហត់យ៉ាងណាថាអាត្មាលះបង់ជីវិតអាត្មាដើម្បីអ្វីថាអាត្មានឹងរៀនធម៌ដល់ណាថាអាត្មាចេះប៉ុណ្ណាពេលនៅពីក្មេងនឹងពេលដែលចិត្តនឹងមិនទាន់ស្គាល់ធម៌ច្បាស់ហ្នឹងគឺចង់ឲ្យគេដឹងលះបង់អត់សឹងអត់អីជីឡានហត់ចំណាយពេលវេលាដើរខ្លះជិះទុកដើម្បីរកខ្សាច់រកស៊ីម៉ង់រកនេះលះបង់ទៅពលានយន្តហោះពេលខ្លះអត់អង្គុយពេលខ្លះទៅក្រៅចូលក្រសួងអីផ្សេងក្នុងស្រីលង្កានឹងអត់ចង្ហាន់ចិត្តនឹងចង់ឲ្យគេដឹងពេលដែលគេមើងងាយឬក៏គេរិះគន់ម្ដងនឹងចង់ឲ្យគេដឹងប៉ុន្តែពេលដែលរៀនធម៌មកគឺយល់គឺអាត្មាបង្រៀនខ្លួនឯងថាត្រូវសប្បាយរីករាយនឹងអំពើល្អរបស់អ្នកធ្វើចូលអ្នកមិនបាច់ទៅបង្ហាញចង់ទៅប្រាប់អ្នកដទៃទេតួអ្នកឯងប្រាប់មិនប្រាប់ក៏អ្នកឯងនៅតែបានបន់ពីព្រោះព្រះធម៌គឺដឹងច្បាស់ថាអ្នកឯងធ្វើល្អមែនហើយអ្នកឯងមិនបាច់ចាំទៅឲ្យអ្នកដែលរិះគន់អ្នកដែលមើងងាយហ្នឹងចង់សរសើរអ្នកឯងទេគឺមិនអាចទៅរួចទេពីព្រោះនេះជាធម្មជាតិរបស់អ្នករិះគន់ធម្មជាតិរបស់អ្នករិះគន់អ្នកមើងងាយអ្នកឯងអ្នកចាំតែចាប់កំហុសអ្នកឯងទោះអ្នកឯងចង់បកស្រាយមួយយប់ចង់បកស្រាយមួយឆ្នាំក៏គេនៅតែរិះគន់អញ្ចឹងពីព្រោះនេះជាធម្មជាតិរបស់អ្នកនេះរិះគន់នេះជាធម្មជាតិរបស់អ្នកមើងងាយអាត្មាគិតក្នុងចិត្តអញ្ចឹងទៅគឺបធូរអារម្មណ៍
គឺអាចបទូអារម្មណ៍ចឹងទៅគឺពិបាកណាស់ចឹងក៏អាត្មាចែកចាយដល់ញោមបងប្អូនទាំងអស់គ្នានឹងត្រូវប្រយ័ត្នឲ្យមែនតែនសេចក្តីដែលចង់បង្ហាញក៏សេចក្តីចង់បង្ហាញថាខ្ញុំជាអ្នកធ្វើបុណ្យមែនខ្ញុំជាអ្នកធ្វើទានមែនខ្ញុំជាមនុស្សល្អមែនខ្ញុំជាមនុស្សល្អណាខ្ញុំទៅសុំសិលណាខ្ញុំស្ដាប់ធម៌ណាព្រោះអ្វីដែលអាត្មាចង់ចែកចាយដល់ញោមបងប្អូនទាំងអស់ហ្នឹងគឺយកបញ្ញាយើងទៅពិចារណាយកទៅគិតពេលដែលអ្នកណាមើលងាយយើងថាយើងជាមនុស្សអាក្រក់ក៏រិះគន់យើងគឺយើងត្រូវយកធម៌នេះទៅពិចារណាគឺធម៌យ៉ាងម៉េចគឺទោះបីគេមើលងាយខ្ញុំក៏ដោយគេថាខ្ញុំមនុស្សអាក្រក់ក៏ដោយតែខ្លួនខ្ញុំដឹងថាខ្ញុំបានធ្វើទានមែនខ្ញុំបានធ្វើសមាធិមែនខ្ញុំបានស្ដាប់ពធមែនគឺខ្លួនយើងដឹងហើយត្រូវចាំមួយទៀតយើងមិនអាចផ្លាស់ប្ដូរចរិតបុគ្គលដែលមានបាបទេពីព្រោះចិត្តនេះជាធម្មជាតិរបស់គេធម្មជាតិអ្នករិះគន់គឺនៅតែរិះគន់ទោះញោមចង់คล้ายជាព្រះអរិយបុគ្គលក៏ដោយទោះញោមคล้ายទៅជាអរិយបុគ្គលក៏ដោយអ្នកដែលចរិតមនុស្សដែលរិះគន់មើលងាយនៅតែមើលងាយព្រោះនៅតែមើលងាយអញ្ចឹងព្រោះដោយព្រះអង្គលោកត្រាស់ដឹងប៉ុណ្ណឹងនៅតែមានអ្នកមើលងាយមែនទេថាឲ្យផងជេរផងព្រោះអ្វីដែលអាត្មាចង់ពន្យល់ញោមកុំចង់ឬក៏កុំព្យាយាមកុំចំណាយពេលវេលាទៅបង្ហាញរៀបរាប់ប្រាប់អ្នកដែលរិះគន់អ្នកដែលមើលងាយអ្នកដែលស្អប់ខ្ពើមញោមទាំងអស់គ្នាគឺយើងត្រូវបង្រៀនចិត្តយើងឲ្យមែនទែនគឺមិនអាចផ្លាស់ប្ដូរអ្នកនឹងបានទេពីព្រោះចរិតរបស់គេគឺអញ្ចឹងបើបញ្យល់ឲ្យយល់ន័យទៅគឺក្នុងโลกហ្នឹងយើងមានឃើញសត្វឆ្កែសត្វឆ្វាស្វាចចកជាដើមព្រោះធម្មជាតិនៃសត្វឆ្កែគឺព្រោះព្រោះធម្មជាតិនៃសត្វឆ្កែគឺព្រោះស្វាវាមិននៅស្ងៀមធម្មជាតិនៃរបស់វាគឺវាលោតណេះលោតនោះស៊ីណេះឃើញអីចាប់នឹងឃើញអីចាប់នឹងក៏អញ្ចឹងធម្មជាតិរបស់មនុស្សអាក្រក់គឺធម្មជាតិរបស់គេគឺអញ្ចឹងរិះគន់នៅតែរិះគន់មើលងាយនៅតែមើលងាយអញ្ចឹងយើងកុំខ្វល់ឲ្យសោះត្រូវបង្រៀនខ្លួនឯងកុំខ្វល់ខ្ញុំមិនបាច់ទៅបង្ហាញអ្នកដទៃថាខ្ញុំជាមនុស្សល្អទេឲ្យតែព្រះធម៌នឹងដឹងថាខ្ញុំជាមនុស្សល្អបានពីព្រោះទោះគេដឹងក៏គេនៅតែថាឲ្យអញ្ចឹងខ្ញុំខ្វល់ទៅអីខ្វល់អត់ប្រយោជន៍ព្រោះហ្នឹងឯងធម៌ដែលយើងយកទៅគិតព្រោះណាបរិសង្ឃវិលោណាមានេះព្រះអង្គសម្ដែងហ្នឹងកុំទៅខ្វល់កិច្ចការរបស់អ្នកដទៃកិច្ចការរបស់អ្នកដទៃហ្នឹងកិច្ចការអាក្រក់ដែលគេថាឲ្យយើងគេមើលងាយយើងឬធ្វើល្អទេអ្នកដទៃនេះធ្វើអាក្រក់អាហ្នឹងរឿងគេព្រោះបើយើងទៅខ្វល់ខ្វាយក៏មានប្រយោជន៍សួរខ្លួនឯងថាមានប្រយោជន៍ឬអត់ព្រោះអញ្ចឹងយកទស្សនៈមកអប់រំអារម្មណ៍ពេលដែលមានអ្នកដទៃមើលងាយយើងស្អប់ខ្ពើមយើងណាព្រោះពេលសមាធិបិទភ្នែកអាចយកទៅប្រើបាន